ការបង្កើតមូលនិធិព្រំដែនឡើងដោយសារតែពលរដ្ឋសំណុំពរមិនមែនរដ្ឋាភិបាលខ្វះថវិកាទេ ដើម្បីផ្តល់ឱកាសឲ្យប្រជាប្រដ្ឋខ្មែរគ្រប់មជ្ឈដ្ឋានទាំងក្នុងនិងក្រៅប្រទេសបានចូលរួមចំណែកដោយផ្ទាល់ជាមួយនឹងរដ្ឋាភិបាលដើម្បីអភិវឌ្ឍប្រទេសជាតិសម្តេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជាបានប្រកាសជាផ្លូវការបង្កើតមូលនិធិកសាងហេដ្ឋារចនាសម្ព័ន្ធតាមព្រំដែនដែលផ្តោតលើការកសាងផ្លូវក្រវាត់ព្រំដែនបន្ទាប់ពីការប្រកាសបង្កើតមូលនិធិកសាងហេដ្ឋារចនាសម្ព័ន្ធតាមព្រំដែននេះឡើងក៏ស្រាប់តែមានការលើកឡើងមួយចំនួនថារដ្ឋាភិបាលកម្ពុជាអត់ថាវិការហើយទើបរៃអង្គាសថាវិការពីប្រជាប្រដ្ឋទៅវិញស្របពេលដែលស៊ីហ្គេមចំណាយលុយអស់ជាច្រើនលានដុល្លារអាមេរិកក្រោយមានការលើកឡើងដូច្នេះលោកប៉ែនបូណាអ្នកនាំពាក្យរដ្ឋាភិបាលកម្ពុជាបានចេញមកបញ្ជាក់តាមរយៈវីដេអូឃ្លីបនៅលើ Facebook ផ្លូវការរបស់អង្គភាពអ្នកនាំពាក្យរដ្ឋាភិបាលថាមិនមែនរដ្ឋាភិបាលមិនមានលទ្ធភាពគ្រប់គ្រាន់ដើម្បីកសាងហេដ្ឋារចនាសម្ព័ន្ធតាមព្រំដែននោះទេតែមូលនិធិនេះគឺបានកើតឡើងដោយសារតែបំណងប្រាថ្នានិងសំណូមពរពីប្រជាពលរដ្ឋដែលជាហេតុនាំឲ្យថ្នាក់ដឹកនាំកម្ពុជាបង្កើតនៅមូលនិធិនេះឡើងដើម្បីពួកគេបានចូលរួមចំណែកនៅក្នុងការអភិវឌ្ឍជាតិដែរមួយវិញទៀតការចូលរួមនេះគឺទៅតាមសទ្ធារបស់ប្រជាពលរដ្ឋគ្មានការបង្ខិតបង្ខំនោះទេទន្ទឹមគ្នានេះក៏មានមជ្ឈដ្ឋានអ្នកប្រឆាំងជ្រុលនយោបាយក្តាប់ទួយពីក្រៅប្រទេសគេបានបំផុសពាក្យមិនពិតមួយចំនួនដែលថាអូរាជរដ្ឋាភិបាលប្រហែលជាអស់លុយហើយបានជាមករៃអង្គាសប្រាក់ពីប្រជាពលរដ្ឋខ្ញុំសូមបញ្ជាក់ជូនបងប្អូនប្រជាពលរដ្ឋក៏ដូចជាក្រុមប្រឆាំងជ្រុលនយោបាយទាំងអស់ឲ្យបានជ្រាបថាមូលនិធិកសាងហេដ្ឋារចនាសម្ព័ន្ធតាមព្រំដែនកើតឡើងដោយសារបំណងប្រាថ្នាសំណូមពររបស់ប្រជាពលរដ្ឋយើងទាំងអស់គ្នានៅចាំហើយថារយៈពេលចុងក្រោយនេះក្រុមប្រឆាំងជ្រុលនយមមួយក្តាប់តូចពីក្រៅប្រទេសបានចោទប្រកាន់ទាំងបំពានមកលើរាជរដ្ឋាភិបាលថាបានកាត់ទឹកដី4ខេត្តប៉ែកឥសានទៅឲ្យប្រទេសជិតខាងការចោទប្រកាន់ទាំងបំពានបែបនេះបានជំរុញទឹកចិត្តប្រជាពលរដ្ឋទូទាំងប្រទេសដើម្បីគ្រប់គ្រងកិច្ចសហប្រតិបត្តិការអភិវឌ្ឍ CLV DTAហើយពួកគេបានបង្ហាញបំណងប្រាថ្នាចង់ចូលរួមចំណែកជាមួយនឹងរាជរដ្ឋាភិបាលនេះគឺជាហេតុផលដែលសម្តេចធិបតីហ៊ុនម៉ាណែតលោកបានបង្កើតមូលនិធិដើម្បីកសាងហេដ្ឋារចនាសម្ព័ន្ធតាមព្រំដែននេះឡើងដើម្បីអនុញ្ញាតឲ្យបងប្អូនប្រជាពលរដ្ឋនៅទូទាំងប្រទេសទាំងក្នុងនិងក្រៅប្រទេសបានចូលរួមចំណែកជាមួយរាជរដ្ឋាភិបាលដោយផ្ទាល់ហើយការបរិច្ចាគរបស់ប្រជាពលរដ្ឋខ្មែរទៀតសោតយើងឃើញហើយគឺតាមលទ្ធភាពនិងដោយសទ្ធាជ្រះថ្លាប្រកបដោយទឹកចិត្តស្រឡាញ់ជាតិពិតប្រាកដដោយគ្មានការបង្ខិតបង្ខំហើយខ្ញុំសូមបញ្ជាក់ជូនទៀតថារាជរដ្ឋាភិបាលមានលទ្ធភាពគ្រប់គ្រាន់នៅក្នុងការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធនិងការអភិវឌ្ឍប្រទេសដូចដែលបានធ្វើកន្លងមកជាពិសេសហេដ្ឋារចនាសម្ព័ន្ធតាមព្រំដែននេះរាជរដ្ឋាភិបាលបានធ្វើជាយូរមកហើយក៏ប៉ុន្តែពេលនេះគឺដោយសារតែសំណូមពររបស់ប្រជាពលរដ្ឋទើបរាជរដ្ឋាភិបាលបើកឱកាសឲ្យបងប្អូនយើងបានចូលរួមចំណែកបាទបាទតាមលោកសេសុជាតិអ្នកប្រឹក្សាយោបល់ផ្នែកអភិវឌ្ឍផ្នែកកំណត់និងស្រាវជ្រាវបានបញ្ជាក់តាមរយៈវិសុវយោនៅថ្ងៃទី30ខែសីហាឆ្នាំ2024ថា
ចំពោះអ្នកដែលលើកឡើងថារដ្ឋាភិបាលអធិវិការដើម្បីកសាងហេដ្ឋារចនាសម្ព័ន្ធតាមព្រំដែនហើយរៃអង្គាសថាវិការពីពលរដ្ឋនោះគួរតែមានភ័ស្តុតាងច្បាស់លាស់និងបញ្ចេញមកក្រៅដើម្បីបញ្ជាកុំឲ្យមានការចោទប្រកាន់ថាលាបពណ៌ឬក៏ញុះញង់មួយទៀតលោកយោធាមនុធិដែលប្រៀបដើមដោយប្រមោករាជរដ្ឋាភិបាលកម្ពុជានេះក៏ជាការសាកល្បងចង់ដឹងថាមានមនុស្សដែលឈឺឆ្អែតរឿងព្រំដែននិងមានការគាំទ្រកម្រិតណាសម្រាប់ខ្ញុំមានទស្សនៈ2ដែលខ្ញុំមើលឃើញណាទី1ទស្សនៈទី1ដែលខ្ញុំមើលឃើញខ្ញុំចាត់ទុកថានេះគឺជាគំនិតទួយផ្ដើមចង់ឲ្យមានការចូលរួមពីប្រជាពលរដ្ឋនៅក្នុងការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធណាចា៎ហើយទី2អាចថាជាការសាកល្បងចង់ដឹងថាមនុស្សដែលឈឺឆ្អែតរឿងបញ្ហាព្រំដែននៅក្នុងតំបន់អភិវឌ្ឍ CLV DTA ហ្នឹងវាមានការគ្រប់គ្រងនៅក្នុងកម្រិតណាហើយចំពោះការលើកឡើងដែលពាក់ព័ន្ធជាមួយនឹងថារដ្ឋាភិបាលអស់លុយឬក៏មិនមានហិរញ្ញវត្ថុគ្រប់គ្រាន់ទៅស្នើសុំឲ្យមានការចូលរួមពីប្រជាពលរដ្ឋខ្ញុំគិតថាអ្នកដែលលើកហ្នឹងគួរតែមានភ័ស្តុតាងច្បាស់ជាងនេះដើម្បីបញ្ជាក់កុំឲ្យមានការចោទប្រកាន់ថាជាការលាបពណ៌ឬក៏ញុះញង់នាំឲ្យមានបញ្ហាអសន្តិសុខនៅក្នុងសង្គមអីចឹងជាដើមណាហើយបើសិនជាយើងមានភ័ស្តុតាងច្បាស់លាស់ថារដ្ឋាភិបាលពិតជាអត់លុយមែនធ្វើបញ្ចេញទៅអាហ្នឹងដើម្បីឲ្យរដ្ឋាភិបាលបានដឹងហើយឆ្លើយតបជាមួយបញ្ហាហ្នឹងផងដែរអាហ្នឹងគឺជាដំណោះស្រាយមួយដែលយើងគិតថាទិន្នន័យតាមបែបវិទ្យាសាស្ត្រវាអាចឆ្លុះបញ្ចាំងពីការពិតដោយឈរទៅលើមូលដ្ឋានភ័ស្តុតាងឬក៏ទិន្នន័យត្រឹមត្រូវកុំឲ្យមានការមើលគ្នានៅក្នុងផ្លូវអវិជ្ជមានរៀងខ្លួនចឹងណាបាទចំណាយលោកបណ្ឌិតជ័យតិចអ្នកស្រាវជ្រាវការអភិវឌ្ឍសង្គមនិងសេដ្ឋកិច្ចបានលើកឡើងថាមូលនិធិកសាងហេដ្ឋារចនាសម្ព័ន្ធតាមព្រំដែននៃតំបន់ត្រីកោណអភិវឌ្ឍកម្ពុជាឡាវវៀតណាមនេះគឺឆ្លើយតបទៅនឹងចលនាខ្លាចបាត់បង់ទឹកដីនិងបញ្ហានយោបាយនិងដើម្បីបង្ហាញពីចលនាជាតិនិយមរបស់ប្រជាពលរដ្ឋការកសាងនៅហេដ្ឋារចនាសម្ព័ន្ធនៅតាមបន្ទាត់ព្រំដែននៅតំបន់ CLV DTA នេះគឺជាករណីចាំបាច់នឹងបន្ទាន់បាទតែឡែកមួយទៀតគឺដើម្បីឆ្លើយតបទៅនឹងចលនានៃការរិះគន់ចលនានៃការព្រួយបារម្ភទៅលើការបាត់បង់នៅបរិភពទឹកដីក៏ដូចជាមានពាក់ព័ន្ធទៅនឹងបញ្ហានយោបាយដូច្នេះទេការកសាងនូវហេដ្ឋារចនាសម្ព័ន្ធនេះគឺចាំបាច់ហើយនឹងត្រូវការធ្វើឲ្យបានរហ័សហើយដែលមានពាក់ព័ន្ធនឹងនយោបាយផងនោះគឺតម្រូវឲ្យមានការរៀបចំនៅជាមូលនិធិចូលរួមចំណែកនៅក្នុងការកសាងនូវហេដ្ឋារចនាសម្ព័ន្ធនេះដើម្បីបង្ហាញអំពីចលនាប្រជាជនអំពីការចលនាជាតិនិយមហើយនឹងការចូលរួមជាឱកាសផ្ដល់ជាឱកាសដើម្បីប្រជាពលរដ្ឋទាំងអស់ទាំងប្រជាពលរដ្ឋដែលគាំទ្រនិងប្រជាពលរដ្ឋដែលរិះគន់អាចចូលរួមចំណែកនៅក្នុងការកសាងនូវហេដ្ឋារចនាសម្ព័ន្ធទៅតាមតំបន់ព្រំដែននេះជាមួយនេះលោកបណ្ឌិតជ័យតិចក៏បានលើកឡើងបន្ថែមដែរថាការចូលរួមចំណែករបស់ពលរដ្ឋគ្រប់ស្រទាប់វណ្ណៈគឺបង្ហាញពីចលនាជាតិនិយមសាមគ្គីភាពការកង្វល់ពីជាតិហើយជាចលនាមួយដែលកម្រកើតមាននៅក្នុងសង្គមលោកស្នាដល់រដ្ឋាភិបាលសូមចាត់ចែងមូលនិធិនេះឲ្យមានតម្លាភាពនិងកសាងហេដ្ឋារចនាសម្ព័ន្ធដែលមានគុណភាពនិងស្នើពលរដ្ឋចូលរួមមូលនិធិនេះឲ្យបានច្រើនការចូលរួមចំណែករបស់ប្រជាពលរដ្ឋគ្រប់ស្រទាប់វណ្ណៈទាំងអ្នករស់ទាំងអ្នកធ្វើការមន្ត្រីរាជការទាំងអ្នកនយោបាយផ្សេងៗ
នៅក្នុងមូលនិធិកសាងហេដ្ឋារចនាសម្ព័ន្ធនោះគឺបង្ហាញអំពីចលនាជាតិនិយមបង្ហាញអំពីការសាមគ្គីភាពបង្ហាញអំពីការកង្វល់ទៅដល់បូរណភាពនិងការអភិវឌ្ឍប្រទេសជាតិហើយនេះគឺជាចលនាសង្គមចលនាជាតិនិយមមួយដ៏ធំដែលកម្រនឹងកើតមាននៅក្នុងសង្គមកម្ពុជាយើងសម្រាប់ខ្លួនខ្ញុំផ្ទាល់ខ្ញុំសូមគាំទ្រហើយក៏អំពាវនាវដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ចូលរួមចំណែកនៅក្នុងមូលនិធិកសាងហេដ្ឋារចនាសម្ព័ន្ធនេះព្រោះវាជាចលនាជាតិនិយមក្នុងការចូលរួមចំណែកអភិវឌ្ឍប្រទេសជាតិក្នុងការចូលរួមចំណែកក្នុងការការពារបូរណភាពទឹកដីតែក៏ស្នើពរដល់រាជរដ្ឋាភិបាលក្នុងការប្រមូលចាត់ចែងនៅមូលនិធិនេះឲ្យមានតម្លាភាពហើយការកសាងនៅហេដ្ឋារចនាសម្ព័ន្ធនេះសូមឲ្យមានគុណភាពនិងអាចប្រើប្រាស់បានយូរអង្វែងហើយក៏ស្នើពរដល់រាជរដ្ឋាភិបាលក្នុងការបង្កើនការវិនិយោគបន្ថែមទៀតទៅលើការកសាងហេដ្ឋារចនាសម្ព័ន្ធនៅតាមព្រំដែននៅតាមបណ្ដាខេត្តផ្សេងៗទៀតដែលនៅជាប់ប្រទេសវៀតណាមប្រទេសឡាវក៏ដូចជាប្រទេសថៃរាជលោកសេកសុជាតិវិញក៏បានលើកឡើងដែរថាការចូលរួមរបស់ពលរដ្ឋគឺជារឿងដ៏ល្អមួយហើយបើមានលទ្ធភាពគួរតែចូលរួមតែរាជរដ្ឋាភិបាលគួរតែបញ្ចេញព័ត៌មានបន្ថែមដើម្បីបញ្ជាក់ថាតើត្រូវការថវិកាប៉ុន្មាននិងប្រើពេលប៉ុន្មាននៅក្នុងការកសាងហេដ្ឋារចនាសម្ព័ន្ធតាមព្រំដែននោះហើយចំពោះការចូលរួមរបស់ប្រជាពលរដ្ឋនៅក្នុងការរួមចំណែកអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធនៅតាមតំបន់ព្រំដែនតែខ្ញុំយល់ថាវាជារឿងមួយល្អហើយខ្ញុំគិតថាគ្រប់គ្នាបើមានលទ្ធភាពគួរតែចូលរួមទៅបើសិនជាច្បាស់លាស់រដ្ឋាភិបាលត្រូវតែបញ្ចេញនៅព័ត៌មានបន្ថែមឬក៏លម្អិតមួយចំនួនទៀតថាតើរដ្ឋាភិបាលត្រូវការថវិកាទាំងចំនួនប្រមាណហើយប្រើប្រាស់ពេលវេលាប្រមាណដើម្បីសាងសង់ហេដ្ឋារចនាសម្ព័ន្ធទាំងអស់ហ្នឹងដូច្នេះគ្រប់ចំណុចទាំងអស់យើងចង់ឲ្យមានភាពស្មោះត្រង់គ្នាទៅវិញទៅមករវាងរដ្ឋាភិបាលនិងប្រជាពលរដ្ឋដើម្បីដោះស្រាយបញ្ហាធំធំរបស់សង្គមហើយនិងប្រទេសជាតិផងយើងកុំឲ្យមានការចោទប្រកាន់គ្នាឬក៏ទម្លាក់កំហុសដាក់គ្នាទៅវិញទៅមកដោយពេលបច្ចុប្បន្នហ្នឹងបាទជាការកត់សម្គាល់បន្ទាប់ពីសម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជាបានប្រកាសពីមូលនិធិកសាងហេដ្ឋារចនាសម្ព័ន្ធតាមព្រំដែនក៏មានការចូលរួមយ៉ាងផុសផុលពីសំណាក់ប្រជាពលរដ្ឋទាំងក្នុងនិងក្រៅប្រទេសនិងមន្ត្រីរាជការផងដែរក្នុងចេតនាចូលរួមជាមួយនឹងរាជរដ្ឋាភិបាលកម្ពុជាដើម្បីអភិវឌ្ឍតំបន់ព្រំដែនបើតាមសម្ដេចតេជោហ៊ុនសែនប្រធានប្រសិទ្ធិបានបញ្ជាក់តាមរយៈ Facebook ផ្លូវការរបស់សម្ដេចនាយពេលកន្លងមកថាការចូលរួមយ៉ាងផុសផុលតាមរយៈមូលនិធិនេះយើងនឹងឃើញនៅស្មារតីសាមគ្គីការពារជាតិពិតប្រាកដពីសំណាក់ក្រុមអច្ឆឋាននៃប្រជាជាតិពិសេសយើងនឹងអាចដឹងបានថាអ្នកចោទប្រកាន់ថាយើងកាត់4ខែតឬក៏ច្រើនជាងនេះឲ្យទៅវៀតណាមតើពួកគេចូលលុយឬទេប្រសិនបើពួកគេខ្លាចបាត់ដីមែនវាជាពេលវេលាល្អសម្រាប់ការចូលរួមរបស់ពួកគេដើម្បីកសាងផ្លូវថ្នល់កសាងសាលារៀនមន្ទីរពេទ្យនិងអណ្ដងទឹកជាដើមនៅតាមភូមិថ្មីថ្មីដែលរាជរដ្ឋាភិបាលនឹងចែកដីជូនប្រជាជនដែលគ្មានដីទៅរស់នៅនិងតាំងទីលំនៅទីនោះសម្ដេចបានបន្ថែមថាការរំពឹងទុករបស់ប្រជាជនដែលគ្មានដីនឹងទទួលបានដីសម្រាប់បង្កបង្កើនផលដែលមានហេដ្ឋារចនាសម្ព័ន្ធទ្រទ្រង់ជាផ្លូវទឹកភ្លើងសាលារៀនមន្ទីរពេទ្យជាងនេះទៅទៀតឃើញការពៀជាតិរបស់ប្រជាជនត្រូវបានពង្រឹងតាមរយៈប្រជាជនដែលរស់នៅតាមព្រំដែនជាព្រំដែនរស់ដែលរឹងមាំជាងរបងបេតុងឬដែកច្រើនជាន់និងល្អជាងការពង្រាយកងទ័ពនិងអាវុធដើម្បីការពារទៅទៀតសូមជម្រាបថាគិតត្រឹមម៉ោង8យប់ថ្ងៃទី29ខែសីហាឆ្នាំ2024យុទ្ធនាការជាតិនិយមដើម្បីចូលរួមមូលនិធិកសាងហេដ្ឋារចនាសម្ព័ន្ធតាមព្រំដែនបានកើនឡើងដល់ជាង25,000នាក់និងទទួលបានថវិកាសរុបបានកើនឡើងដល់ជាង11លានដុល្លារអាមេរិក។